បាទថ្ងៃនេះដែរគឺយើងឃើញមានវត្តមានម៉ូតូស៊េរីថ្មីមួយគឺម៉ាក Honda Scoopy បាទ Honda Scoopy នេះគឺស៊េរីថ្មីចុងក្រោយគេបង្អស់ទៅហើយប៉ុន្តែក្រុមហ៊ុនមិនបានដាក់ឈ្មោះថា Scoopy ស៊េរីឆ្នាំ2021ឬក៏ Scoopy ស៊េរីឆ្នាំ2022ទេដោយក្រុមហ៊ុនហៅម៉ូតូស៊េរីថ្មីនេះថា All New Scoopy គួររំលឹកផងដែរថាក្រុមហ៊ុន NCX គឺជាក្រុមហ៊ុនតែមួយគត់ដែលទទួលបានសិទ្ធិក្នុងការផលិតនិងដំឡើងម៉ូតូម៉ាក Honda ហើយជាក្រុមហ៊ុនដែលលក់ម៉ូតូឈានមុខគេនៅប្រទេសកម្ពុជាហើយនាពេលថ្មីៗនេះក្រុមហ៊ុនបានដាក់លក់នៅម៉ូតូស៊េរីថ្មីមួយគឺ Honda All New Scoopy ស៊េរីថ្មីចុងក្រោយដែលស្ថិតក្រោមគំនិតនៃភាពច្នៃប្រឌិត Check Your World រួមបញ្ចូលជាមួយនឹងភាពឥតខ្ចោះនៃការរចនាបត់បែបស៊េរីទំនើបទាន់សម័យនិងបច្ចេកវិទ្យាខ្ពស់ជួយសម្រួលដល់ការបើកបរកាន់តែងាយស្រួលដែលផ្ដល់នូវមោទនភាពនិងរសនិយមឈានមុខគេក្នុងយុគសម័យថ្មីត្រឹមបង្កើតនិន្នាការថ្មីគឺមិនគ្រប់គ្រាន់នៅឡើយទេវត្តមាន All New Scoopy ទាំង3ស៊េរីចូលខ្លួនមកអង្រួនពិភពរបស់អ្នកនិងនាំអ្នកទៅកាន់ភាពស៊ីវិល័យលើសគេជាមួយការផ្លាស់ប្ដូររូបរាងនិងរចនាសម្ព័ន្ធទាំងស្រុងម៉ាស៊ីនបំពាក់នៅប្រព័ន្ធ ESP ជំនាន់ថ្មីកាន់តែខ្លាំងជាមួយនឹងប្រព័ន្ធបាញ់ប្រេង PGM-FI ដែលធ្វើឲ្យម៉ាស៊ីនមានចំហេះសពផ្ដល់នូវអនុភាពខ្ពស់ព្រមទាំងជួយសន្សំសំចៃប្រេងតួត្រូវបានអភិវឌ្ឍថ្មីធ្វើឲ្យម៉ូតូកាន់តែមានសន្ទុះបង្កើនតុល្យភាពនិងភាពងាយស្រួលក្នុងការគ្រប់គ្រងក្នុងការបើកបរកាន់តែពិសេសជាងនេះទៅទៀត All New Scoopy ទាំង3ស៊េរីមានចំណុចពិសេសជាច្រើនតើបងប្អូនចង់ដឹងទេថាតើមានចំណុចពិសេសអ្វីខ្លះតោះទៅមើលទាំងអស់គ្នា All New Scoopy ស៊េរី Prestige តាក់ចិត្តគ្រប់ស្រទាប់ជាមួយនឹងការរចនាសាមញ្ញតែរក្សានៅប្រណិតភាពឆើតឆាយតាមសម័យកាលរំលេចនៅខ្សែពោមាសបង្កើតភាពទាក់ទាញជឿជាក់មិនអាចប្រៀបផ្ទឹមបាននិមិត្តសញ្ញាថ្មីរក្សារាងអក្សរ S រំលេចជាមួយនឹងតាមថ្មីពោមាសភ្លឺប្រណិតសម្រាប់ប្រភេទ Prestige ធ្វើឲ្យកាន់តែមានសោភ័ណភាព All New Scoopy Series Urban ថ្មីក៏មិនអត់ដែរអង្រួនពិភពបច្ចេកវិទ្យាដ៏អស្ចារ្យជាមួយនឹងការផ្ដល់ឲ្យអ្នកនៅទស្សនវិស័យថ្មីនៃអនាគតផ្លាស់ប្ដូរស្ទីលរបស់អ្នកឲ្យកាន់តែទំនើបទាន់សម័យគ្មានទីបញ្ចប់តាមថ្មីរចនាដោយស្រទាប់ Graphic ជាច្រើនជាន់គ្នាប្រដេញជាពាក្យ Urban យ៉ាងទំនើបដែលជានិមិត្តសញ្ញានៃស៊េរី Urban កាន់តែរស់រវើកកន្លែងសាកថ្មថ្មីទំនើបជាមួយនឹងខ្សែប្រភេទUSB Type A ដែលធ្វើឲ្យជីវិតអ្នកកាន់តែងាយស្រួលនិងសម្បូរបែបក្នុងការរក្សាទំនាក់ទំនងគ្រប់ពេលវេលាកាន់តែផ្លែជាមួយនឹង All New Scoopy Series ថ្មី Club 12 បង្ហាញ Style បែប Unique ជឿជាក់រចនាយ៉ាងពិសេសអមដោយខ្សែបន្ទាត់អស់កាត់ទៅទៅនិមិត្តសញ្ញា C12 ដែលបង្កប់អត្ថន័យដ៏មានអត្ថន័យគឺពាក្យ Unique របស់ Club 12ទាក់ទាញគ្រប់កសែភ្នែក Sticker ថ្មីរចនារំលេចនៅនិមិត្តសញ្ញា Honda អមដោយខ្សែបន្ទាត់ស៊ីគ្នាជាមួយនឹង Graphic ទឹកប្រាក់លាយសរនៃ C12 ធ្លោឡើងសមសួនទាន់សម័យទំនើបជាលើកដំបូងដែល Smart Key ត្រូវបានបំពាក់លើ All New Scoopy Series Club 12កាន់តែទំនើបផ្ដល់សុវត្ថិភាពខ្ពស់ដោយសំឡេងរោទ៍នឹងងាយស្រួលគ្រប់ការចាប់ផ្ដើមនិងបញ្ចប់ម៉ូតូគួរបញ្ជាក់ផងដែរថាបងប្អូនអាចរកជាវម៉ូតូស៊េរីថ្មីនេះនៅគ្រប់ហាងលក់ម៉ូតូទាំងអស់នៅទូទាំងប្រទេសចាប់ពីថ្ងៃជូនដំណឹងនេះតទៅ